ខ្ញុំប្រកាសសូមក្រាតฝ่ายបង្គំសម្តេចព្រះមារិយวงศ์បណ្ឌិតច័ន្ទសញ្ញិត្តនិងសូមក្រាតฝ่ายបង្គំសម្តេចសំងទាំងពីគណៈសម្តេចសំងទេពវង្សគណៈមហានាយនិងសម្តេចសំងបូគ្រីគណៈធម្មយុទ្ធ សូមក្រាបថ្វាយបង្គំគុណម្ចាស់គ្រប់ព្រះអង្គនៅទូទាំងព្រះរាជនាចក្រកម្ពុជានិងសូមជំរាបសួរទៅកាន់លោកម្ដងលោកជំទាវលោកអាញាអ្នកអាញាទាំងអស់នៅវិជីវរដ្ឋទូទាំងប្រទេសកម្ពុជាសូមស្វាគមន៍មកកាន់កម្មវិធីព្រះពុទ្ធសាសនានិងសន្តិភាពដែលថ្ងៃនេះខ្ញុំជួបជាមួយនឹងសម្ដេចម្ដងទៀតដែលយើងតែចែកជុំវិញគុណតម្លៃនៃការអប់រំក្នុងពុទ្ធសាសនាតាំងពីអតីតកាលរហូតដល់បច្ចុប្បន្នជាការប៉ុណ្ណោះនៅក្នុងប្រទេសកម្ពុជាយើងនៅពេលបច្ចុប្បន្ននេះ ពុទ្ធសាសនាបានដើរតួនាទីយ៉ាងសំខាន់តាំងពីពបពរះយើងមកហើយសម្ដេចហើយមិនតែទៅនៅក្នុងរាជព្រះបាទចេរ៉ូម៉ានទី7គឺជារាជមួយដែលត្រូវបានមហាជនទូទៅទទួលស្គាល់ថាគោរពបৌជាប្រពុទ្ធសាសនាផងនិងគោរពបৌជាទៅដល់ព្រមាញ់សាសនាផងតន្ទឹមនឹងទីសោតចម្លាក់ផ្សេងៗនៅលើផ្ទាំងប្រាសាទបាយ័នក៏បានឆ្លាក់ដែរពីពុទ្ធរូបនិងសក្ការៈភាពផ្សេងៗមកដែរសម្ដេចនាពេលបច្ចុប្បន្ននេះ ខ្ញុំប្រកាសថាមានឃើញអ្នកបញ្ចេញមតិតាមបណ្ដាញសង្គមមួយចំនួនហាក់បីដូចជាវាបហា នឹងបន្តបង្អប់ទៅលើគណៈសង្ខនៅក្នុងព្រះរាជយនិចកម្ពុជាយើងដោយមានមតិចេះមួយមតិចុះពីរចាំជាចំណុចមួយនៃការចាប់ផ្ដើមសម្ដេចមើលឃើញថាករោតថ្ងៃនេះគុណតម្លៃនៃការអភិវឌ្ឍវិស័យអប់រំក្នុងពុទ្ធសាសនាបើយើងប្រៀបធៀបតដតកាលក្រោយសង្គ្រាមស៊ីវិលបានបញ្ចប់ទៅតើមានការប្រែប្រួលអកបិស័យជាងមុនទេទានចាសសូមមុនវិស័យពុទ្ធកៈសិក្សានៅកម្ពុជានៅពេលបច្ចុប្បន្ននេះបើប្រៀបតាំងពី ក្រោយសង្គ្រាមឆ្នាំ1979មកដល់ថ្ងៃនេះគឺវិស័យពុតិកសិក្សានេះបានដើរមានការរីកចម្រើនផ្លាស់ប្ដូរជាច្រើនដំណាក់កាលតាំងពីឆ្នាំតាំងពីក្រោយសង្គ្រាមមករហូតដល់ពេលដែលយើងក comp អង្គយសម្ភារនេះគឺនៅពុតិកសកលជា Lai Present University កាលណាបច្ចុប្បន្ននេះវិស័យពុតិកសិក្សានេះបានដើរទួនទីយ៉ាងសំខាន់ក្នុងការបណ្ដុះបណ្ដាលដល់ភិក្ខុសង្ឃកាលណា សម្រាប់ពោរអក្្មកែរបស់យើងដែលចូលមកកាន់ភ្នោះហើយទទួលបានចម្លេះដឹងទទួលការអប់រំយើងមិនអាចនិយាយបានថាវិស័យពុទ្ធិកសិក្សានេះវាល្អឯកឥតខកទេពីព្រោះការកសាងវិស័យពុទ្ធិកសិក្សានេះមិនតែងទៅក្រៅពីសង្គ្រាមមកគឺយើងបាត់បង់អ្នកប្រាជ្ញអស់ហើយនេះនេះមិនមែនជាមេសូត្រដែលត្រូវនទីញរឿងបាត់បង់អ្នកប្រាជ្ញបាត់បង់អ្នកប្រាជ្ញទេប៉ុន្តែរឿងនេះវាបានកាត់ឡើងក្នុងប្រវត្តិសាស្ត្រ របស់យ no ើងជាអ្នកប្រាជ្ញខាងអឺបញ្ញវន្តផ្សងយើងបានទទួលអឺបានបានសុគត់អអស់តូគ្នាគ្នាច្រើនលឺលុបស្ទើទៅទាំងអស់ក្នុងក្នុងសម័យ3ឆ្នាំ8ខែហ្នឹងអញ្ចឹងនៅសេះសតទាំងប្រហែលតិចតូចហ្នឹងគឺសម្រឆ្លាតដឹកនាំផ្សងរួមទាំងរដ្ឋាភិបាលអឺទាំងអស់ហ្នឹងបានប្រឹងប្រែងស្ទុះស្ទាមក កស <ậpmat puppy> ាងវិស័យពុទ្ធិកសិក្សានេះឡើងវិញបើនិយាយទៅយើងកសាងតាំងពីបាត់ដៃតទៅនេះជាជារឿងដែលដែលព្រឹត្តប្រកាសឲ្យបានកាត់ឡើងនៅនៅក្នុងវិស័យពុទ្ធិកសិក្សាជាស្ដេចឆ្នាពុទ្ធិកសកលជាលាយវិស័យនរេតនេះគឺកសាងតាំងពីឆ្នាំ1954គណៈគណៈតែយើងបានបើកមានន័យថាបានប្រែคลายពុទ្ធិកសកលជាលាយអ៎ពុទ្ធិក អឺមហាវិទ្យាល័យសែននូរីនេះគឺ maintain តឡប់មកវិញគឺឆ្នាំ2006កាលឆ្នាំ2006កាលបានខ្លាយមកជាពុតិកសកលឆ្លៃប្រសិនិរិយពេញសិទ្ធកាលកាលអញ្ចឹងគុណតម្លៃពុតិកសិក្សានេះគឺយើងធ្វើតាមដំណាក់កាលហើយអឺមានប្រយោជន៍យ៉ាងមហាសាសម្រាប់ព្រះពុទ្ធសាសនិកជនរបស់យើងជាពិសេសគឺសម្រាប់ភាសាហើយភាសារបស់យើងដែលទទួលការអប់រំនៅក្នុងវិស័យពុតិកសិក្សានេះគឺអឺ ពរសងមួយក្រុមប្រអង្បានទទួលការអប់រំហើយក្នុងវិស័យពុទ្ធិកសិក្សានោះក៏ពងខ្លះក៏អស់និស្ស័យទៅក៏វិលត្រឡប់ទៅវិញជាជាសັດ្យានុម័តជារឿងធម្មតាជាជាសັດ្យានុម័តរបស់សង្គមខ្មែរកណាប្រសងខ្មែរភៀកច្រើនវិលត្រឡប់ទៅកាន់ភេទជាករហោះវិញតែខណៈពេលដែលកំពុងតែមកបោះសាងភ្នោះនេះក្នុងបព៌ហេតច្រើនអាចក្នុងបព៌ហេត នៅក្ន uh, ុង um, ក so so ារសងគុណក្នុងការចូលរួមមកកានវត្តអារាមក្នុងការសិក្សាប្រពុតសាសនាផងអឺតាមបែបបេនីយើងផងហើយនេះជាដំណียมរបស់អ្នកកានពុទ្ធសាសនាខ្មែរផងប៉ុន្តែគណៈពេតដែលមកដល់វត្តអារាមនេះគឺវត្តអារាមនឹងបន្ទុកមនុស្សទាំងអស់នឹងឲ្យនៅតេទេគឺគឺត្រូវតែបន្តការអប់រំហើយ គណៈប្រសាងមួយចំនួនក៏បានវិលត្រឡប់បកទៅវិញទទួលបានចំណេះដឹងនឹងខ្ល้ายទៅជាពរដ្ឋល្អក្នុងការជួបរួមកសាងសង្គមយើងនៅក្នុងក្នុងសង្គមជាជនជាតិខ្មែរដែលមានចំណេះដឹងគណៈសម្ដេចមែនទែនទៅបើយើងនិយាយអំពីប្រសាងដែលបោះនៅក្នុងប្រសាសនាភ ieck ច្រើនដូចឡៃគឺជាកូនកសិករគណៈគណៈតាមការសង្កេតស្ទើរតែគ្រប់ទិសរាមហើយនៅតាមមូលដ្ឋានមួយចំនួននោះគឺតែងតែមានមតិថាដើម្បីទទួលបានកពងខ្ពស់ អូនអីនឹងគូតេតវតទៅគូតេតបុសទៅជាទូទៅកណាសង្កេតមែនថាតាំងពីកណានៅក្មេងរហូតសំបីតកណានឹងទទួលបានកោបក្នុងពងពូក៏ដោយសារតែទិរាមដែរសំដេចបើសំដេចមើលជាទូទៅវិញថាតើអវ័យដ៏ជាកើកឡើងមកប្រជាជននៅថ្នាក់មូលដ្ឋាននឹងក៏ថាតើបុសទៅដើម្បីរៀនសូត្របានច្រើនដើម្បីคล้ายទៅជាមួយមនុស្សមានមុខមានមុខក្នុងសង្គមមានការងារធ្វើអាចคล้ายទៅជាពលរដ្ឋល្អពលរដ្ឋស្នូលសំខាន់របស់ប្រទេសជាតិនឹងតែពិតដែរទេបង ពេលនេះវាអាចបិទខ្លះវាអាចមិនបិទខ្លះដោយហេតុថាពុរដ្ឋរបស់ខ្មែរយើងភៀកច្រើននឹងជាកសិករទេគឺណាគឺណាហើយបើពុរដ្ឋភៀកច្រើនជាកសិករពុរដ្ឋខ្មែរភៀកច្រើនជាអ្នកការពុទ្ធសាសនាចឹងការចូលមកភ្នោះនឹងភៀកច្រើនគឺកូនកសិករនឹងវាត្រង់ត្រូវទៅគេមកបែបឲ្យប៉ុន្តែมันមិនមានន័យថាវត្តអារាមគឺសម្រាប់តែ គូនកសិករទេវត្តអារាមគឺសម្រាប់ពុទ្ធសាសនិកយុវជនខ្មែរទូតទាំងប្រទេសទាំងអស់ក្រុមកតវណៈរាប់ចាប់តាំងពីព្រះមហាក្សត្ររហូតដល់អ្នកសំទៀនគឺគឺសុទ្ធតែជាពរដ្ឋខ្មែរតែការប្រពុទ្ធសាសនាប៉ុន្តែអ្វីដែលវត្តត្រូវតែឆ្លើយតបទៅវិញគឺគណៈពេត្យពួកយុវជនដែលចូលមកការវត្តអារាមនេះវត្តអារាមគឺមានភារកិច្ចយូរណាស់មកហើយរាប់ចូលប៉ុនឆ្នាំមកហើយដែលត្រូវតែបន្តបណ្ដាល អ្នកបុស្សនេះឲ្យមានចំណេះដឹងទាំងផ្លូវលោកផ្លូវធម៌គណហើយយើងកាលដែលបណ្ដោះមនុស្សទាំងអស់នេះមិនមែនបណ្ដោះពួកសាមណៈដែលចូលមកសាងភ្នោះទាំងអស់នេះមិនមែនដើម្បីជរុញច្រានលោកឲ្យវិលត្រឡប់ទៅកុហកវិញទេមិនមែនទេគណគណគឺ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 គ្រាន់តែដល់តួលនីតិវត្តអារាមដល់តួលនីតិជាអ្នកបណ្ដោះចំណេះដឹងបណ្ដោះប្រដាល់មិនទុនទានមនុស្សខ្មែរគណឲ្យឲ្យទទួលបានចំណេះដឹងទាំងអស់ហ្នឹងអញ្ចឹងវត្តអារាមមិនមែនសម្រាប់តអ្នកក្រទេគណ ហើយបាត់ហើយប្រសងភេទច្រើនដែលចូលមកបួននេះក៏មិនមែនសិតយើងមិនអាចនិយាយថាដកក្របានចូលប៊ូបានឬក៏ក្រត្រូវទៅប៊ូអីចឹងមិនមានទេបើសិនជាយល់អញ្ចឹងអាថ្មគិតថាវាអាចនាំឲ្យមានការគិតថាអូប្រសងសិតតកាត់ចេញមកពីអ្នកខ្លះថាសិតតែមនុស្សມັນល្អបានចូលប៊ូសិតតែក្រសិតតែមនុស្សល្ងងងសិតអញ្ចឹងណាណាចំណុចទៅនឹងយើងគួរជឿវិងដែរព្រោះខ្ញុំឲ្យមាន កាពុជារលចិត្តពុនចឡំកណាកណាសម្រាប់ពលរដ្ឋខ្មែរយើងគ្រប់សតវ័នទាំងអស់គ្រប់ណាគ្រប់ផ្នែកទាំងអស់កណាកណាចិត្តទូទៅកណាឃើញមានវប្បធម៌មួយទៀតដែលដើរតន្តំគ្នាដែរពីកាត់ចែងអំពីពុទ្ធសាសនាហ្នឹងគឺយើងមានទីអារាមហើយ យើងមានទិសដៅសណ្ឋផ្សេងផ្សេងសាលាឆោតទីនេះផ្សេងផ្សេងដើម្បីឲ្យជាពុទ្ធបរិស័ទតែគាត់តែណាម៉ូណានឹងគាត់ត្រឡៃនឹងអស់កន្លងឯងគាត់អាចស្នាក់អាស្រ័យបានអឺសម្ដេចមែនទេទៅចំណុចនេះវាជាចំណុចវិជ្ជមានមួយដែលកើតឡើងពីការអប់រំរបស់ពុទ្ធសាសនាដែរទេទៀងចាំត្រូវឯងបងត្រូវវត្តអារាមនេះមែនទេទៅជាវត្តរបស់យើងនិយាយក្នុងក្របខ័ណ្ឌកម្ពុជាយើងវត្តខ្មែរនេះណាគឺណាជាវត្តខ្មែរនេះជាជាប្រភេទស្ថាប័ន ជាមជ្ឈិមមណ្ឌលសាសនាដែលជួយកំ pe គ្រប់យ៉ាងទាំងអស់គឺទាំងផ្លូវកាយទាំងផ្លូវចិត្តអបរំចំណេះវិជ្ជាឯកន្លងមកគឺណាគឺនៅក្នុងវត្តអារាមនេះបានបណ្ដោះបណ្ដាលដល់ពួកអ្នកដែលចូលមកកាន់ភ្នោះនឹងគឺណាក្នុងប្រវត្តិសាស្ត្ររបស់យើងបើយើងមើលឃើញឧទាហរណ៍ដូចជា ទាំងសម័យបរាំងជិះយងនិយាយត្រឹមសម័យបរាំងចុះកាលណាកាលណាយើងឃើញបច្ច័យអតិការលោកគ្រូស្ទើគ្រប់វត្តទាំងអស់ហ្នឹងគឺចេញមុខក្នុងការបណ្ដោះបដាលពុរដ្ឋពុរដ្ឋរបស់ខ្លួនហ្នឹងប្រសងដែលបានចូលមកសាងភ្នោះហ្នឹងកាលណាក្នុងនោះក៏វាក្នុងវត្តអារាមហ្នឹងឃើញមានឃើញមានបដោះទាំងអំពីមនសិកាជាតិទាំងពីនយោបាយទាំងពីជំនាញផ្សេងផ្សេងដែលវត្តអាច ឯកណោប្រដាល់អាចប្រដាល់ផ្ដោតបានកណោប្រដាល់បានអានឹងបើយើងនិយាយអំពីវិជាផ្លូវផ្លូវលោកផ្លូវធោបើផ្លូវធោយើងឃើញមានដែរមានព្រះសពល័យទស្សនៈពជាហើយក្នុងនោះផងដែរក៏មាននិយាយអំពីការអប់រំខាងសមាធិឯទាំងអស់នោះគឺប្រសងក្នុងវត្តហ្នឹងសម្រាប់ខ្មែរយើងនេះគឺប្រសងខ្លះលោកសាងភ្នោះអញ្ចឹងយើងចែកទៅពីសម្រាប់មានប្រសងដែរព្រះអង្គសាងភ្នោះឲ្យទទួលបានចំណេះដឹងហើយ เ <mí> อ่อទ like <míơn ia> ិព្វស kind of <chetønak> <mí> ័តតាមរយៈវិស័យពុទ្ធិកសិក្សានេះករណាករណាហើយមានចំណេះចំណានេះក៏ព្រះអង្គវិលត្រឡប់ទៅវិញករណាទៀនហើយសម្រាប់រកក៏បូសមួយមួយប្រភេទទៀតព្រះអង្គលោកបូសហើយគឺព្រះអង្គមុតស្រួយទៅក្នុងការបប្រតិបត្តិអប់រំចិត្តតែម្ដងករណាករណាហ្នឹងក៏យើងមានអញ្ចឹងដែរករណាហើយនៅក្នុងព្រះពុទ្ធសាសនានៅក្នុងព្រះវិន័យព្រះអង្គអឺព្រះសមាសំពុតខ្ញុំចាអនុញ្ញាតឲ្យភិក្ខុសងនឹង អ <that> pues... ឺជ so ្រះផ្លៅរបស់ខ្លួនទីមួយលោកហៅថាគិមវិស័យមួយទៀតអរញ្ញវិស័យគិមវិស័យគឺព្រះអង្គថាបើសិនជាភិក្ខុសងសបត្តិពេញចិត្តនោះនៅក្នុងភូមិជាមួយអ្នកភូមិទៅតាមវត្តអារាមធម្មតាព្រះលោកអនុញ្ញាតឲ្យតែបើប្រសងអំខ្លះលោកមិន มันมันมันជាធម្មជាតិដែលព្រះអង្គមិនពេញចិត្តនោះនៅមនុស្សច្រើនអ៊ូអោះលោកអាចនិមន្តទៅនៅព្រៃនៅនៅព្រៃដែលភិក្ខុច្រើនខ្មែរយើងហៅថាទូដកនោះកណាកណាតើតើព្រៃនឹងគឺតពប្របាត់ធូនណាអត់មានអីទេអប់រំចិត្តនៃលោកចង់បានសាសនាសណៈមួយស្ងាត់មិនមិនពោមិនសម្បូរតដល់មនុស្សមិនសម្បូរតដល់ទំនាក់តំណងសង្គមច្រើនណែ អ angkan ក្លាមមាននិស័យអញ្ចឹងគណណាអញ្ចឹងវត្តអារាមខ្មែរយើងនឹងមានទាំងពីរអញ្ចឹងគាត់ទីនទីណាសម្ដេចមែនទែនទៅខ្ញុំប៉ណ្ណាឃើញទស្សនៈមួយដែលកំពុងតែកើតមាននៅក្នុងសង្គមយើងនឹងគឺពាក់ព័ន្ធទៅនឹងជ្រុងពីរអញ្ចឹងមួយនេះអ្នកខ្លាយល់ថា អ outer អ្នកបោះនឹងគឺចាំបាច់ដាច់ខាតត្រូវតែពិសេសវិសាលល្អជាងគេត្រូវមិនត្រូវសកកសាងកំហុសសម្បិតបន្តិចចុងមួយទៀតនឹងគឺឫគុណពុទ្ធសាសនាមែនតើថាពុទ្ធសាសនានឹងការដឹកនាំគណៈសង្គមហ្នឹងមិនល្អមួយពីរបីបួនប្រាំហ្នឹងតើហើយកណាសង្កេតមើលតើរបៀបនៃការបញ្ចេញមតិហ្នឹងគឺជាប្រភេទភាសាឡេកឲ្យឈ្មោះថា social commentary ការបញ្ចេញមតិនៅតាមបណ្ដាញទំនាក់ទំនងសង្គមក៏ប៉ុន្តែវាបានរុញចរានឲ្យព័ត៌មានហ្នឹង បានផ្សព្វផ្សាយនៅលើបណ្ដាញសង្គម Facebook TikTok YouTube Channel លេងទៅធ្វើឲ្យប្រជាជននៅទូទាំងប្រទេសមានការហាក់បីដូចជាមានការភាន់ច្រឡំថ្លឹងថ្លែងបែកចែកខុសគ្នានឹងត្រូវសំដេចខ្ញុំកណាស់ចង់ឲ្យសំដេចបញ្ជាក់បន្តិចមកទីបច្ចុប្បន្ននេះបើយើងគិតអំពីគុណ ទំភៀបរបស់ភាសានិយាយនោះនៅក្នុងជួរគណៈសង្ឃវិញអំឡុងពេលបច្ចុប្បន្ននៅកម្ពុជាប្រឹងប្រែងនៅកម្ពុជាធ្វើការបុសាទសាសនាចូលមួយសង្គមហ្នឹងតើមានស្ថានភាពដូចការលើកឡើងដែរទេទេម្ចាស់ការការរីកគុណមួយចំនួនក៏ត្រង់ត្រូវទៅគេដែរគឺតាកតងនឹងស្ថានភាពជាក់ស្ដែងអឺបើសិនក្នុងប្រពុតសាសនា ព្រ <Adult encore> ះសមាសម្ពុជាជិមចះបង្រៀនថាការរិះគន់ដែលប្រកបដោយស្ថាបនាជាជាត្រប់គណៈមហាសាលអញ្ចឹងមានន័យថាជួនកាលការលើកឡើងមតិមិនឯកភាពមកចំនួនក៏ជាសារមួយអាចជួយធ្វើឲ្យមានការរិះចម្រើនប៉ុន្តែបើសិនជាការរិះគន់ ដ <that> so <that <that's whileDieoon> <Oliver> <Gilbert> ែលគ្មានហេតុផលហើយដែលជាការរីគុណដើម្បីក្រន្តដើម្បីបពុះហេតុផ្សេងឬក៏គន់ដើម្បីតែគន់តែថាឲ្យទៅលឺដើម្បីបន្តប្រអប់អានឹងមិនមែនជាការវាអត់បាននាំមកនូវផលទេវានាំមកនៅវាវាអត់បាននាំមកនូវផលល្អទេវានាំមកនៅតែជាការអអន់ចិត្តហើយវានាំនាំឲ្យមានការយល់ច្រឡំហើយវានាំបង្កអនុភាពចលាចលប្រព័ន្ធនៅក្នុងសង្គមធ្វើឲ្យមានការយល់ច្រឡំនៅក្នុងភ្នត់កំណត់របស់ពួកមហាជនណា ជាប្រសិទ្ធក្នុងកម្ពុជានេះសូមពុទ្ធបោស័ណញាតិញោមពុទ្ធបោស័ណមេត្តាជ្រាបថា កណៈសងយើងនៅពេលបច្ចុប្បន្ននេះក្នុងនោះមានផ្នែកអត្តមអាត្មាមួយដែរនៅក្នុងក្នុងដែរកណៈក៏សម្ដេចសង្ឃម្អង្ងដែរបងគ្រូសម្ដេចកណៈគុណលោកហើយសំខាន់សម្ដេចបានទៅសិក្សានៅខែអ្វានឆាតដែរតែលើមានការវេយបាហាអញ្ចឹងថាកណៈសងអត់កើតទេពុករលួយมันមានអ្នកចេះដឹងអីទេសម្ដេចរៀនពី Harvard មកគាត់ចូលសិក្សាបាត់ទៅគណៈទៀតចឹងហើយវាក៏ជាផ្នែកមួយរបស់របស់កណៈសងដែរគណៈ គណៈសង្ខរបស់យើងនៅពេលនេះអឺมันមានចំណេះដឹងស្មើនឹងសម្តេចព្រះសង្ឃរាជជួនណាតទេនឹងត្រូវទទួលស្គាល់ចំណុចហ្នឹងណាចឹងប្រហែលប៉ុន្តែជំនួនសម្តេចជួនណាតលោកមានបានទៅចប់មហាវិទ្យាល័យពីស្កពចារហេលោកអឺយើងក្នុងន័យថាសម្តេចសម្តេចសម្តេចចប់និយាយក្នុងពុទ្ធសាសនាជ្រុងទៅចប់ជាជំនាញក្នុងពុទ្ធសាសនាឬក៏ចំណេះដឹងចំណេះដឹងសម្តេចគណៈសង្ខយើងសម័យបច្ចុប្បន្ននេះយើងនិយាយជាស្ដែងលោក អឺប្រអង្ដឹកនាំព្រពុទ្ធសាសនាក្រោយសង្គ្រាមកាលហីកាកាអប់រំបើនិយាយទីសម័យបច្ចុប្បន្ននេះក៏មានសម្លេចសម្លេចលោកចេះដឹងមួយចំនួនដែរបើនិយាយពីភិក្ខុរយយើងនៅមិនតាន់ព្រះភិក្ខុរយក្នុងសម័យសង្គ្រាមជើងណាត់យើងយើងមិនមិនប្រៀបធាវអូស្មើឬក៏អុយលឹះឬក៏យ៉ាងម៉េចទៅប៉ុន្តែយើងយើងនៅមានការខ្វះខាតច្រើនប៉ុណ្ណា ជាស្ដែងអាត្មាបានខ្លាយជាเลขាផ្ទាល់របស់សម្តេចមហាសង្ឃរាជទេពវង្សគណៈជិត20ឆ្នាំហើយគណៈរហូតដល់ថ្ងៃព្រះអង្គប្រកាសនៅទីក្រុងអ៊ូឡានបាតានៅប្រទេសមុងហូលីលោកប្រកាសប្រាប់មិត្តភក្តិជាបរទេសរបស់ព្រះអង្គគណៈឆ្នាំ2019មុន Covid បានតិច ក <N> ញ្ញ <N> ាម <N> ុន <N> ព្រ <N> ះអង្គបញ្ជូនកញ្ញាព្រះអង្គប្រាប់ប្រកាសនៅឡានបតាហ្នឹងថាខ្ញុំចាប់ពីពេលនេះតទៅគឺខ្ញុំបកណារអាថ្មភាពហ្នឹងឈប់បាននិមន្តចូលរួមកិច្ចការបរទេសទៀតហើយព្រោះបកាយចពូលហ្នឹងគឺទ្រតរោមហើយគេលុកប្រកាសហ្មងកញ្ញាអានៅទីនោះដែរកញ្ញាសំដេចថ្លោប្រាប់អាថ្មជាច្រើនដល់កញ្ញាថាខ្ញុំបកណាននេះអឺ ព្រោះមានពេលមួយអាត្មាអមដំណើរលោកទៅបរិយាញូវយ៉កទៅប្រជុំនៅ UN គណគណគណនោះមានមេដឹកនាំសាសនាមកទាំងអស់លើភពលោកគណគណច្រើនណាស់គណណាស់គេហៅជា100ប្រទេសមកចូលរូមហើយដល់ពេលលោកឡើងថ្លែងសនត្រកថាអាត្មាក៏បានទูลបញ្ជាក់និយាយជាបែបលេងសើចជាមួយលោកថាសម្ដេចនេះនិយាយទៅកាន់អ្នកប្រាជ្ញកម្ពុជាធំៗលើភពលោកគណគណដូច្នេះហើយនៅពី អ្នកដែលមកចូលរួមនៅក្នុងអង្គការ UN ហ្នឹងបើសិនជាយើងរកបោរិស័ទរបស់អ្នកទាំងអស់នោះគណៈហើយជាមិនក្រោម3ទៅ4000លានអ្នកដែរគណៈសត្វតមីធំធំមកតំណាងគណៈសំឡេងព្រះមហាសង្ឃរាជយើងនេះលោកទូលលោកប្រាប់ស្មាតាចេះលោកប្រាប់ថាព្រះអង្គខ្ញុំបូកគណៈនេះមិនមែនជាអ្នកប្រាយទេលោកប្រាប់ច្បាស់តែមកនៅបរិយាយោថាគណៈបូកគណៈនេះមិនមែនជាអ្នកប្រាយទេក្រោយសង្ឃមកខ្ញុំបូកគណៈខ្ញុំគណៈនេះមានសទ្ធាឲ្យបុស្សដើម្បីបន្តវង្សសាសនាទុពដាក់ឲ្យ អ uh, uh, um, nope, ឺក <progressive language> uh, uh, ៏ឲ្យប្រសងខ្មែរចំនួនបន្តបន្ទាប់តទៅទៀតហ្នឹងបន្តដឹកនាំសាសនាគណៈល័យខ្ញុំបង្កណារខ្លួនឯងនេះមិនមែនជាអ្នកប្រាជ្ញហ្នឹងគឺលោកនិយាយច្បាស់តែគណៈនេះអញ្ចឹងបានឆ្មានិយាយថាអឺស្ថានភាពគណៈសងយើងអញ្ចឹងប៉ុន្តែនៅក្នុងគណៈសងហ្នឹងក៏មានអឺសម្ដេចមួយចំនួនក៏ព្រះអង្គលោកមានការចេះដឹងទៅតាមជំនាញនិងទេពកុសលរបស់ព្រះអង្គទៅណា delay ចំពោះការដឹកនាំពុទ្ធសាសនានេះយើងត្រូវទទួលស្គាល់ថាវាជាការដឹកនាំរួមធំហើយពុទ្ធសាសនានេះមិនមែនគណៈបុពុទ្ធសាសនាទេគណៈទីពុទ្ធសាសនានេះផ្សារភ្ជាប់ជាមួយនឹងផ្លូវចិត្តនិងវិន័យគណៈទីឧទាហរណ៍ជាស្ដែងនៅក្នុងការដឹកនាំពុទ្ធសាសនាកំហុសបើសិនជាប្រព្រឹត្តខុសក្នុងសាសនាទោះតែអាចតនកម្មធម៌បំផុតបានត្រឹមតែដកស្បង់យមោចេញទេគណៈ มันដូចជានៅក្នុងរត់ទេរត់ប៉ះសិនជាកំហុសនឹងធ្ងន់គេអាចចាប់ដាក់គុកដាក់អីចឹងទៅកាត់ទោសធ្ងន់បណ្ណាគេធ្វើធ្ងន់ប៉ុណ្ណឹងគេណាគេមិនអនុញ្ញាតប៉ុន្តែទោះក្នុងសាសនានេះស្ថានភាពភេច្រើនមិនមានអំពើដូចថាស្ថានភាពធម្មធម្មដូចជាក្លោរត់ទេគេណាទៀនលុះត្រាតែភិក្ខុសង្ឃអង្គនឹងឬក៏ប្រសង្ឃអង្គនឹងខុសច្បាប់ជាមួយរត់ផងជាមួយសាសនាផងគេណាទៅអាចគេដាក់ទោសទាំងសាសនាទាំងរត់ គ្នាដល់អញ្ចឹងកាដឹកនាំព្រះពុទ្ធសាសនានេះមានការឆក់ល្ងខ្លះអាហ្នឹងអត្តមាក៏ទទួលស្គាល់ដែរហើយវាកើតចេញអំពីកតាច្រើនគ្នាកតាមួយកតាក្នុងនោះក៏មានការវិវត្តន៍ទៅក្នុងសង្គមចំណេះដឹងអប់រំរបស់ប្រសាងយើងនាំមានកម្រិតហើយគណៈសង្ឃរបស់យើងប្រឹងប្រែងណាស់ដែរខំព្យាយាមណាស់ដែរប៉ុន្តែ អឺរឿងអកុសលមួយចំនួនហ្នឹងក៏វានៅតែកើតឡើងអញ្ចឹងចំពោះការស្រាវជ្រាវដែលនិយាយចំពោះគណៈសង្ឃហ្នឹងមួយចំណែកក៏ការស្រាវជ្រាវហ្នឹងគេនិយាយអំពីចំណុចល្អចំណុចត្រូវពួកគេដែរប៉ុន្តែវាមានរឿងខ្លះដែលការពុរณនាអីទាំងអស់ហ្នឹងវាអត់តាន់បានចន្លោះបញ្ចាំងពីធាតពិតនៅក្នុងហ្នឹងទេសម្ដេចមានឃ្លាមួយនោះ បជាចំទៅលើសម្តេចសង់នៅក្នុងសង្គមរាជគណៈរាជគណៈក្នុងប្រទេសកម្ពុជាយើងគឺសម្តេចបជាគេការិកគុននឹងគឺដាក់ចំឈ្មោះហ្មងហើយអឺមែនតើទៅជាសម្តេចសង់រាជគណៈរងទី1តទៀតដែលត្រូវបានអ្នកវៃបហាតាមដែនសង្គមនោះយកមករំលេចឈ្មោះហើយខ្ញុំកណៃចង់ដឹងថាការលើកឡើងនោះយ៉ាងម៉េចទៅវិញដែរសម្តេចសង់ អឺកាដឹកនាំព្រះពុទ្ធសាសនានៅកម្ពុជានេះសម្តេចព្រះមហាសង្ឃរាជទេពវង្សហើយនិងសម្តេចព្រះមហាសមេធតិត្រ័យនួនង៉ែតហ្នឹងបងអង្ជាជាដឹកក្នុងដឹកនាំសង្គមពូលនៅក្នុងគណៈមហានិកាយគណៈហើយប្រហែលឆ្នាំចុងក្រោយនេះគឺសម្តេចលោកទុត្រត្រុមបកាយពូលអពិតច្រើនអីអញ្ចឹងទៅក៏សម្តេចព្រះពុទ្ធវង្ស អរងលំភេងហ្នឹងប្អូនជាសំដេចព្រះសំដេចស្ង់យុរងទី1ហ្នឹងក៏បានទទួលភារកក្នុងការដឹកនាំបន្តទៅណាអឺក្រមមូលបរបស់សំដេចព្រះមហាសង្ឃរាជនិងព្រះសំដេចព្រះមហាសមេធិទបតីអឺក្នុងការដឹកនាំព្រះពុទ្ធសាសនាហ្នឹងហើយអឺសំដេចព្រះមហាសង្ឃរាជអឺសំដេចព្រះសំដេចព្រះសំដេចព្រះយុរងទី1នេះតាំងពីទទួលកិច្ចការដឹកនាំហ្នឹងមកគឺជួបផលលំបាកច្រើនណាស់បងហើយ តពិតកាលើកឡើងរិះគន់ចំពោះគណៈសង្ឃនឹងមិនមែនមានតែម្នាក់ទេវាមានច្រើនអាត្មាក៏ធ្លាប់ឃើញធ្លាប់ឯងចឹងដែរហើយអាត្មាក៏បានស្ដាប់ការរិះគន់ក្លាសក៏រិះគន់ក្លាសក៏សរសើរវាមានមកទាំងពីរណាបងចា៎ប៉ុន្តែជារួមវិញយើងមកជារួមវិញថាស្ថាប័នមួយដែលបិឆោមស្ថាប័នមួយដែលដែលដឹកនាំដោយមនុស្សលោកនេះឲ្យខុសទាំងអស់វាមិនខុសទេហើយឲ្យត្រូវទាំងអស់ក៏វាមិនត្រូវដែរប៉ុន្តែសម្រាប់ បងយើងមើលតាមជ្រងបែបពុទ្ធសាសនាវិញពុទ្ធជាម្ចាស់ឲ្យកែកំហុសអឺឲ្យឲ្យស្ថាបនាក្នុងការឲ្យឲ្យឫគុនក្នុងន័យស្ថាបនាពោះឫគុនឬកិច្ចការប្រើពាក្យថាអយុបលក្នុងការស្ថាបនាកណាកណាអឺពោះការការពលពាក្យក្នុងការស្ថាបនានេះគឺជាការពលពាក្យមួយដែលប្រកបតរូវសិលធម៌វិជីវជីវៈអឺហើយរឿងខ្លះទៀត វិញវាមានកតាច្រើនដែលនាំឲ្យអសកម្មដែលនាំឲ្យចេញជារូបរាងរឿងມັນល្អដូចជាជាក់ស្ដែងរឿងមកមករយៈការកឡងមកនេះឃើញមានតកតងនឹងសម័យបច្ចេកវិទ្យាឌីជីថលនេះគឺយើងតុបតុបអត់ជាប់ទេតុបការិករមិនអត់ជាប់តុបការិករក៏មិនជាប់ គ្រប់ការទៅធ្វើខុសរបស់មនុស្សក៏មិនជាប់ជាប្រស័ងថ្មីនេះគណៈគណៈមិនជាប់ហើយរឿងតោះនេះអាត្មាមិនដាច់កើតថាវានឹងជាប់ទេគណៈវានឹងកើតមានវានឹងកើតមានតទៅមុខទៀតដល់រាប់ណាបច្ចេកវិទ្យានេះដល់រាប់ណាប្រព័ន្ធសង្គមយើងនេះស្ថិតនៅក្នុងស្ថានភាពដ៏បច្ចុប្បន្នព្រោះឥឡូវនេះមនុស្សគ្រប់ក្រងប្រព័ន្ធបច្ចេកវិទ្យាដោយខ្លួនឯងហើយទីច րան ទីច րան អញ្ចឹងចំពោះសំដេចពតវៀងអមលំហេង អឺដែលព្រះអង្គត្រួតស្ថានភាពមិនទៅសម្ដេចមកអង្គឯងទេសម្ដេចផ្សេងផ្សេងដែលជាសេនាទិកាដែលជាសហធម្មិកដែលជាអ្នកធ្វើការរួមគ្នាហ្នឹងពួកយើងទាំងអស់គ្នាហ្នឹងបានរិះរោចវិធីដើម្បីទប់ស្កាត់កិច្ចការហ្នឹងដែរព្រោះគ្រប់បានខ្លះទប់បានខ្លះ